Arabia Tiger ប្រារព្ធកម្មវិធីរាត្រីសំណើចឆ្នាំ2015ក្រុមហ៊ុន Arabia Tiger កាលពីល្ងាចថ្ងៃទី18ខែធ្នូកន្លងទៅនេះបានរៀបចំប្រារព្ធកម្មវិធីរាត្រីសំណើចនៅឯសន្តិគមសុខាភ្នំពេញដែលជាយុទ្ធនាការអប់រំស្តីពីការពិសារដោយការទទួលខុសត្រូវកម្មវិធីនោះមានការចូលរួមពីឯកឧត្តមរដ្ឋមន្ត្រីក្រសួងព័ត៌មានសហភាពសហព័ន្ធយុវជនកម្ពុជាក្រសួងនិងស្ថាប័នពាក់ព័ន្ធនានាព្រមទាំងគណៈគ្រប់គ្រងបុគ្គលិកក្រុមហ៊ុននិងអ្នកសារព័ត៌មានប្រមាណ150នាក់លោករ៉ូឡែនបាឡាអគ្គនាយកក្រុមហ៊ុន Arabia Tiger បានមានប្រសាសន៍ថាគោលបំណងនៃយុទ្ធនាការនេះគឺដើម្បីជំរុញឲ្យយុវជនយល់ដឹងអំពីផលវិបាកមួយចំនួនបង្កឡើងដោយសារការពិសារគ្រឿងស្រវឹងហួសប្រមាណគណៈរំលឹកថានេះគឺជាលើកទី2ហើយដែល Arabia Tiger បានរៀបចំយុទ្ធនាការ Get Your Sexy ដែលមានរយៈពេល2ខែចាប់ពីខែវិច្ឆិការហូតដល់ខែធ្នូឆ្នាំ2015យុទ្ធនាការនេះមានសកម្មភាពចម្បង3គឺទី1ការអប់រំតាមរយៈការផ្សព្វផ្សាយនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook ទី2ការចូលរួមប្រកួតប្រជែងតាមរយៈកម្មវិធី Selfie School ដើម្បីឈ្នះរង្វាន់និងទី3ជាកម្មវិធីជប់លៀង